ban anunyat grup neng jumrib su on lo luk srei nen neng kenya neng pring meting ok ni chiti metrai. Nơi chăm cú snai kemei chan ni te, ai lơ ni riep ka ban mui chanam hai, srap tai khang srei pol pia tha. Ban tha ta, propon kemei nyo robot luk ta, ban pol pia bep nanu, ai lơ yo neng tam dan rung ni lum at teng ok ni. Ban ari te ni penum peng. Pray mật chi chran, prakot chi nơi chăm, nơi ri vui kemei, men rup sam ro sro sat, ban sam ra chet riep ka chi mui bo ro mane, da men ai yu chran chi nglu nu. ក្រោយនារីវ័យក្មេងរៀបការជាមួយបុរសចំណាស់នេះរួចក៏មានអ្នកលេងបណ្ដាញសង្គមជាច្រើនបាននិយាយថាឲ្យនាងរៀបការព្រោះតែឃើញគេមានទ្រព្យសម្បត្តិច្រើនតែការពិតនោះមិនដូចអ្វីដែលមនុស្សមួយចំនួនតូចគិតនោះទេតាមពិតបុរសវ័យចំណាស់ដែលជាស្វាមីនារីវ័យក្មេងរូបនោះលោកជាអ្នករត់ផាសអាប់មួយរូបប៉ុណ្ណោះហើយនាងក៏ជាបុគ្គលិកក្នុងធនាគារមួយរូបផងដែរ ទោះបីនារីវ័យក្មេងជាប្រពន្ធមានស្វាមីវ័យច្រើនជាងខ្លួនក៏ពិតមែនតែអ្នកទាំងពីរស្រឡាញ់គ្នាដោយចិត្តនិងចិត្តហើយពួកគេក៏តែងតែបង្ហាញពីជីវិតប្តីប្រពន្ធអ្នកទាំងពីរយ៉ាងផ្អែមល្ហែមមិនចាញ់គូស្នេហ៍វ័យក្មេងប៉ុន្មានឡើយរឿងស្នេហានិងក្តីស្រឡាញ់មិនបានកំណត់វ័យនោះទេជាពិសេសការដែលស្រឡាញ់មនុស្សម្នាក់ក៏មិនបានគិតលើរូបសម្បត្តិមួយមុខនោះដែរ ស្នេហាមួយកើតឡើងទៅបានក៏តែមានមនុស្សពីរនាក់យល់ចិត្តគ្នាហើយស្នេហាក៏មិនបានប្រកាន់ពីអាយុពោសម្បល់ឬជាតិសាសន៍ណានោះទេសំខាន់បំផុតអ្នកដែលយើងបានជ្រើសរើសយកមកជាដៃគូរួមជីវិតអាចមើលថែផ្ដល់ក្តីសុខឲ្យយើងបានរហូតឬអត់ប៉ុណ្ណោះ ជាស្ដែងក្រោយរៀបការបានប៉ុន្មានឆ្នាំមកនេះនារីដែលជាភរិយាបុរសវ័យចំណាស់រូបនោះបានបង្ហោះសារអួតពីអត្តចរិតស្វាមីនិងជីវិតប្តីប្រពន្ធខ្លួនយ៉ាងដូចនេះថាប្តីសម្លាញ់អរគុណបងដែលជួយមកក្នុងជីវិតអូនបងរៀនអូនឲ្យស្គាល់ពីបបផហេតនៃការរស់អូនសែនពេញចិត្តដែលបានខ្លាចជាដៃគូជីវិតដើររួមផ្លូវជាមួយបង ទាំងដឹងថាផ្លូវនោះវាពិបាកក៏ដោយតែអូនក៏ពេញចិត្តនឹងទទួលព្រោះអូនដឹងថាដៃគូជីវិតរបស់អូនជាមនុស្សល្អនិងមានគុណតម្លៃគ្រប់គ្រាន់សម្រាប់ឲ្យអូនតស៊ូជាមួយបានទោះបីយើងគ្មានគ្រប់យ៉ាងតែអ្វីដែលយើងមានគឺយើងមានចិត្តនិងតស៊ូជាមួយគ្នាស្គាល់ជីវិតថាតើយើងចង់បានអ្វីអូនសែនស្ដាយដែលអូនមិនអាចឈឺជំនួសបង អូនចង់ឃើញបងមានសុខភាពល្អអ្វីដែលអូនចង់បាននឹងប្រាថ្នារាល់ថ្ងៃសូមឲ្យបងបានស្ថិតនៅជាមួយរហូតទៅអូនស្រឡាញ់បងណាស់ប្តីសម្លាញ់ផ្ទះលុយកាក់យើងគ្មានឡើយតែអ្វីដែលប្តីសម្រេចថាល្អគឺអូនទទួលស្គាល់គ្រប់យ៉ាងព្រោះអ្វីដែលជាភាពត្រឹមត្រូវគឺបងតែងតែជ្រោមជ្រែងជានិច្ចអូននឹងរួមផ្លូវជីវិតនេះជាមួយបង បាទទាំងអស់នេះគឺជាសម្ដីរបស់នារីវ័យក្មេងដែលជាភរិយាបាទហើយតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា